សូមរៀបសួរប្រិយមិត្តទាំងអស់គ្នាស្វាកោមកកានឆាណែលសម្ដែងរឿងរបស់แอดมินមោชិតាជួគ្នាជាមួយแอดมินម្ដងទៀតនៅក្នុងសាច់រឿងមុនស្នាយកំឡោះម្ដាយកេងយប់ក្នុងភូមិ4ទាំងអស់គ្នាកាលពីចុងភូមិមុនយើងបានដឹងឲ្យថាយានស៊ីនឹងទទួលឱកាសឲ្យអ៊ុនថុងរយៈពេល3ថ្ងៃដើម្បីធ្វើការព្យាបាលចង្ងឺជាមួយនឹងគេហើយក៏យានស៊ីហ្នឹងចាប់ផ្ដើមមានការកេងចោរអក្រក់ដោយអ៊ុនថុងដែរឥឡូវមកអ៊ុនថុងម្ដងដែលអ៊ុនថុងហ្នឹងគេជិះម៉ូតូរថសញ្ញា Q របស់ ពូកែក៏និយាយរកតាក់គ្នាដែលសារតែបានជួបគ្នាកាលពីនៅរីសតនោះហើយហួនលីនឹងហ្នឹងហើមើតើដូចជារស់រាយជាមួយនឹងអ៊ឺនថងខ្លាំងមែនតើព្រោះតែដឹងថាអ៊ឺនថងនឹងហ្នឹងចង់ជួបជាមួយយិនស៊ីហើយហួនលីនឹងហ្នឹងគេថាគេឲ្យរៀបចំកាលណាត់ជួបឲ្យអ៊ឺនថងបែហើយយិនស៊ីជាមួយនឹងលីឆាក៏មកដល់មកក្រុមហ៊ុនហ្នឹងឯងអញ្ចឹងហួនលីនឹងបានបកប្រែឯកសារសំខាន់ឲ្យយិនស៊ីនៅក្នុងការបង្ជុំពូកែក៏សន្និធិគ្នាថាត្រូវរងច ហូបតៃឡានថ្មីនឹងមកដល់ហើយអាចឆ្ល lãi ពេលដល់រយៈពេល30នាទីអញ្ចឹងទៅអ៊ុនថងបានស្ដាប់ការសន្ទនារបស់ពួកគេហ្នឹងគេក៏ថាចាំគេជូនយិនស៊ីទៅយិននៅស្មារតីមកដល់ហើយ CEO ដែលធ្លាប់តែជិះ helicopter ហើយបានទៅលើមកធ្វើការបែរជាជិះ мото អាកួយដើម្បីទៅប្រជុំជាមួយនឹងក្រុមហ៊ុនផ្សេងកាលមកឈរទីនេះមកយិនស៊ីបានមិនចូលការប្រជុំរបស់គេយ៉ាងរលូនហើយចាំមកក្រៅហ្នឹងបានសម្លងមើលអ៊ុនថងដែលកំពុងតែអង្គុយញ៉ាំអីហ្នឹងការសម្លងរបស់យិនស៊ីគឺដូចជាយិនស៊ីហ្នឹងកំពុងតែចាប់អារម្មណ៍អ៊ុនថងបន្តិចម្ដងហ្នឹងហើយយិនស៊ីដែរបានទៅសួរអ៊ុនថងមិនក៏អ៊ុនថងហ្នឹងនៅរងចាំគេ គេដាក់អឿនថងទៅគេចេញអ្នកជូនយិនស៊ីមកអញ្ចឹងហើយគេចាំជូនយិនស៊ីហ្នឹងតែត្រឡប់ទៅវិញការងាររបស់គេហ្នឹងត្រូវតែធ្វើឲ្យចាប់ចុងចាប់ដើមអញ្ចឹងណាយិនស៊ីក៏ចាប់រំឃើញថាមាត់របស់អឿនថងហ្នឹងមានជាប់កំទេចនំអញ្ចឹងហើយគេបានយកខ្សែរបស់គេហ្នឹងឲ្យអឿនថងជូតមាត់ហើយអឿនថងហ្នឹងស្មានថាឲ្យខ្សែហ្នឹងដើម្បីជូតសបែកជើងរបស់គេបិះយកសបែកជូតសបែកជើងហ្នឹងណាដល់តែយិនស៊ីប្រាប់ឲ្យជូតមាត់ហ្នឹងមកគេជូត យានស៊ីរឿងមួយគឺសារសោមឲ្យយានស៊ីហ្នឹងហើយតែមើលកនជាមួយគេហើយផែនការរបស់អឿនថងហ្នឹងគឺថាទៅពេលដែលពួកគេបានអគុយមើលកនចិត្តគ្នាហ្នឹងទៅមើលរលរថពត់ស្រ័យទៅចាប់ដៃគ្នាហើយក៏បានកេងលុយអីចឹងហ្នឹងសំណាររបស់អឿនថងហោះយានស៊ីយកប្រម័យប៉ុន្តែនៅពេលដែលពួកគេតែមើលកនហ្នឹងហើយយានស៊ីអត់មានគួយចិត្តអឿនថងទេអឿនថងគាត់គ្រត់ខ្លាំងតែប៉ុន្តែមិនទាន់អស់សង្ឃឹមទេគឺអឿនថងបានប្របយានស៊ីហ្នឹងមកចូលផ្ទះខ្មោចម្ដងដល់ពេលម្ដងផ្ទះខ្មោចហ្នឹងគ្រាន់តែឃើញខ្មោចចេញមកអឿនថងខ្លាចខ្លាំងមែនទែនគឺខ្លាចតែម្ដងឯហើយហត់ឡើងហត់ search ផ្អើលពេញរោងផ្ទះខ្មោចហ្នឹង ហូតឡើងមកចុងផ្ទះខ្មោចហ្នឹងរូតរហូតមកដល់យិនស៊ីវិញហើយយិនស៊ីគេឡើងធម្មតាផ្ទះខ្មោចមួយមិញហ្នឹងដើញតាមអឿនថងដែរគឺដើញតាមយកស្បែកជើងខ្ញុំឲ្យអឿនថងហ្នឹងដើនថងហ្នឹងរត់ឡើងបាត់ស្បែកជើងទាំងសងខាំបន្តែហួរឃើញតែម្ខាងទេហើយអឿនថងហ្នឹងខ្ជិលញ៉ៃញ៉ៃឆ្លៅអឿនថងហ្នឹងចេញពីផ្ទះខ្មោចហ្នឹងមុនតើអឿនថងកំពុងតែងល់ចាំយិនស៊ីនៅខាងក្រៅហ្នឹងអឿនថងបានឆាយទូសាបមើ នឹងមួយនឹងແມ່គេគេមិនគ្រប់គ្រាន់ដែលធ្វើឲ្យការចង់ចាំរបស់គេនឹងអន់ថយហើយផ្លេចណោតផ្លេងផ្លេចអីចឹងយ៉ានស៊ីកំពូឌឺហ្មងឃើញគេចឹងហើយអត់មានលึกទឹកចិត្តអីទេណាបែរជាហុចស្បែកជើអាមកខាងទៀតដែលអឿនថងបានបាត់ហ្នឹងឲ្យអឿនថងហើយនិយាយឌឺអឿនថងថាបើមិនចឹងចឹងម៉ែនណាតែក៏អឿនថងហ្នឹងមិនទៅរត់마រ៉ាថុងវិញទៅពួកឯងអឿនថងមុននឹងរត់លឿនអឿនថងបានត្រាំຢູ່ស្បែកជើហ្នឹងយកមកពាក់វិញហើយអស់ ម៉ាន់ស៊ូចាប់អារម្មណ៍ឃើញយិនស៊ីជាមួយរងអឿនថងពីក្រៅប៉ុន្តែគេមិនច្បាស់នោះទេឲ្យសងឈឿនថាមិនអាចលើទេព្រោះអីយិនស៊ីមានការប្រជុំមកហើយសងឈឿនក៏សួរម៉ាន់ស៊ូថាអឺមិត្តភ័ក្តិរបស់គេចិត្តដល់ថ្ងៃកំណត់ហើយគេចង់ទិញកដោហើយមិត្តភ័ក្តិស្រីរបស់គេចឹងហ្នឹងណាដែលមានអតិច្រឹកហើយស្រៀងនឹងម៉ាន់ស៊ូដែរម៉ាន់ស៊ូថាបើសិនជាចង់មែនទៅស្បែកជើងកាយឲ្យម្នាក់នឹងទៅសងឈឿនក៏អូខេជាមួយនឹងយោបល់ហ្នឹងប៉ុន្តែដោយសារតែគេជាមនុស្សប្រូចឹងហើយគេសុំឲ្យម៉ាន់ស៊ូហ្នឹងជួយរើសស្បែកជើងកាយឲ្យគេមិនតិចហើយបើយិនស៊ីជាមួយរងអឿនថងវិញគេមិនដោះកលាយញ៉ អ៊ិនធំអត់និយាយថាអ៊ុំកលៃហ្នឹងគឺហត់ផត់ឆ្ងាញ់ណាចឹងពូកែក៏ចាប់ដារមកអ៊ីអ្នកលក់ហ្នឹងលើកមកហូបហើយមិនត្រឹមតែចឹងអ៊ិនធំស្ណាស់សុំបញាំស្រាទៀតយានស៊ីបានបដិស័យថាគេមិនចេះញាំស្រាទេតែអ៊ីអ្នកលក់ជោះលក់មកថាអីមិនប្រុសឱ្យមិនត្រូវបដិស័យថាមិនអាចធ្វើបានចឹងឯងអ៊ិនធំហ្នឹងក៏បចូលបចូលអញាំទេថាមិនអីទេចុងក្រោយយានស៊ីញាំស្រាជាមួយនឹងអ៊ិនធំមែនរហូតដល់ស្វងរិះរៀងខ្លួនតែបន្ទាប់ពីយានស៊ីផឹកស្វងចឹងហើយយានស៊ីក៏និយាយចងពីអ៊ិនធំទៀតហើយអ៊ិនធំក៏ចាប់អារម្មណ៍ឃើញអាស្លាក់គេរើអ្នកប្រគបចេញសែឡូនឹងទៀតហើយចំណុចរបស់អ៊ិនធំហ្នឹងគេមាន គាត់ជិះសោស្ដាយយកយិនស៊ីហ្នឹងដល់ទូរស័ព្ទរបស់គេហើយទៅ scan អា code គេដែលគេបတ်នៅឡង់ហ្នឹងឯងមកចោះឈ្មោះឲ្យអឿនថោងយិនស៊ីឯងចោះឈ្មោះឲ្យអឿនថោងហើយបានសំរាយឲ្យពួកគេហ្នឹងក៏សប្បាយចិត្តសោចក្អាកក្អាយជាមួយគ្នាអញ្ចឹងទៅយើងឃើញថាការផឹកស្រីរបស់ពួកគេហ្នឹងមើលទៅដូចជាធម្មតាទេតែអ្វីដែលមិនធម្មតាគឺនៅពេលទៅព្រឹកឡើងព្រឹកឡើងឲ្យអឿនថោងឯងបាញ់ញាក់មកនៅក្នុងអាងត្រាំតាក់ឲ្យចុះមកក៏ប៉ះជាមួយនឹងយិនស៊ីដែលកំពុងតែដ ជាញ៉ៃនៅពេញផ្ទះហ្នឹងដោយសារតែពីយប់មិញហ្នឹងពួកគេបានបន្តមកផឹកជិងរមនៅក្នុងផ្ទះហ្នឹងសប្បាយខ្លាំងមែនទែនដោយបេហ្វរេនគ្នាអ៊ីចឹងហើយមើលទៅយិនស៊ីនៅលើនេះវិញគេបានដឹងខ្លួនហើយក៏ក្រៅទៅឆ្លកកាចមើលឃើញថាប៉ៃអារបស់អឿនធុងឯមានគៀបៗរបស់អឿនធុងទៀតដោយសារពីយប់មិញហ្នឹងអឿនធុងគេយកតែគៀបៗសាររបស់គេគៀបឲ្យយិនស៊ីហើយគូមកឲ្យយិនស៊ីអ៊ីចឹងយិនស៊ីនៅឃើញចឹងហើយគេស្រែកហៅលូនធុងឡើងលឺហ្មងឮដល់អឿនធុងនៅខាងក្រៅនេះយិនស៊ីឯងចាប់ផ្ដើមលោតមុខសិនដើម្បីចឹងមកខាងក្រៅមកអឿនធុងឮចឹងហើយអូរកលែងពូនសិនពូននៅវាំងដូននៅចាំម្ដ យិនស៊ីអាចទៅដល់ក្រៅមកស្រ័យហៅអ៊ិនធុងអ៊ិនធុងមិនហ៊ានចេញមកឲ្យយិនស៊ីឃើញទេយិនស៊ីក៏ឃើញផ្ទះរបស់គេពោះជាញញាយៗខ្លាំងមែនទែនហើយក៏ដោះអាវអ៊ិនធុងនៅក្រវត្តលើសាឡុងហ្នឹងហើយដើរទៅក៏ឃើញគំនូររបស់ខ្លួនហ្នឹងត្រូវបានអ៊ិនធុងគូឡើងផ្ទៃវតាពេញហ្នឹងអ៊ិនធុងឱ្យយកក្រែមរបស់គេហ្នឹងទៅគូពេញគំនូរហ្នឹងការបិយុបមិនហើយយិនស៊ីឃើញការបិយុបមិនហ្នឹងមានថាអីแหนးតែគំនូរហ្នឹងគឺជាគំនូរដែលគេដេញថ្លៃបានមកបន្ទាប់ពីគូគំនូរហ្នឹងហើយជើងរបស់អ៊ិនធុងបានស្ពន់ជាប់យិនស៊ីក៏បីអ៊ិនធុងហ្នឹងមកទៅបរបស់គេខាងលើហើយដាក់ក្នុងអាងទឹកហ្នឹងហើយក៏បានជ្រលទៅដួលពីលើគ្នាដែលធ្វើ ព ouais calves េលញៀនស៊ <sharp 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 ីខាងຫຼ <sharp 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 ັງញយពេញខ្លួនហើយមិនដឹងថានិយាយថាប៉ៃតៃឲ្យអ៊ិនធុងគាត់ដឹងកំហុសរបស់ខ្លួនដែរគូកំនូគេឡើងពេញនឹងហើយក៏ចង់លោបលោបដើរចាក់ចាញ់ពីញៀនស៊ីតែត្រូវញៀនស៊ីហ្នឹងងាកមកឃើញចាប់បានបណ្ដាលអញ្ចឹងមានតែញៀនស៊ីហៅអ៊ិនធុងហ្នឹងមកបណ្ដាលចាញ់ម្ដងញៀនស៊ីសួរអ៊ិនធុងហ្នឹងមានអីនិយាយជាមួយគេអើតើអ៊ិនធុងគេថាទៅសារតែការកំណត់ដល់ពួកគេនៅជាមួយគ្នាហ្នឹងគឺវាផត់ហើយអញ្ចឹងទៅគេនឹងចាក់ចាញ់ទៅដល់មិនប្រាប់ឲ្យ គំរូរបស់ Yensy ហ្នឹងគឺជាគំរូដែលគេដាញ់ថ្លៃមកបានហើយមានតម្លៃ80,000ដុល្លារអឿនថងលឺហើយនឹងចង់ឆ្លេកឆ្លាំងដែរប៉ុន្តែក៏ដកការធានាគាររបស់គេហ្នឹងហូចឲ្យ Yensy ធ្វើមើលតែមានលុយច្រើនអញ្ចឹងគេថាលុយហ្នឹងគឺជាលុយដែលគេបានមកពីការធ្វើការងារក្រៅម៉ោងរបស់គេមកហើយសល់ប្រមាណគេនឹងសងតាមក្រោយទៀតហើយលុយក្នុងការធានាគាររបស់អឿនថងហ្នឹងមានតែ5,000ទេ Yensy លឺហើយឡើងចំហមាត់ហ្មងស្មានតែមានច្រើនអឿនថងបានខំបកកល Yensy ថាឲ្យប្រាប់ឲ្យអឿនថងហ្នឹងឯងទៅរលុយឲ្យគ្រប់ឲ្យគេសិនម៉ាចាំមកយកអតៈស្ញាញបានហ្នឹងវិញបន្ទော်ពីហ្នឹងអឿនថងហ្នឹងបានដើរចាក់ចែងពីផ្ទះរបស់យិនស៊ីតាមផ្លូវហ្នឹងអូឆ្ងាយមែនតើមិនដឹងហេបដើរទៅណាដល់ទីក្រុងវិញឯយិនស៊ីហ្នឹងគេក៏ប៉ុងតែធ្វើដំណើរតាមផ្លូវដែរជិះឡានហោះឲ្យប៉ុន្តែដល់តែសារតែឃើញអឿនថងចឹងហ្នឹងបែបគេចិត្តល្អគេគេថយឡានមកយកអឿនថងអឿនថងដំបូងគេហីង នឹងថងលើហើយគេឆ្លើយតបជាមួយយានស៊ីទេខ្ជិលដល់ចាញ់ទេហើយមកដល់ក្នុងជាដាក់យកទៅពាបយានស៊ីបានដឹងថាលីឆើក៏បានដឹងថាគេពីម្សិលមិញហ្នឹងបានផឹកស្រាជាមួយនឹងអ៊ុនថងដែរព្រោះអីយានស៊ីហ្នឹងបានខកហៅឲ្យលីឆើហ្នឹងទៅយកគេនៅកន្លែងផឹកហើយគេសិតតែស្រើឆើទេដល់អញ្ចឹងហើយយានស៊ីប្រាប់អលីឆើហ្នឹងថាកុំឲ្យជន់ទី3ដឹងឲ្យសោះតែលីឆើថាចេះមានជន់ទី3ដឹងឲ្យតែហើយទៅយានស៊ីថាឲ្យលីឆើ ដល់ហើយគេថាមនុស្ស bmod អត់ក្មមហើយសង្ឆាននេះវិញក៏ពឹងតែជួបជាមួយនឹងសាច់ឆ្បងរបស់គេរកគាត់ហ្នឹងគឺជាគ្រូពេទ្យលីផ្នែកវិទ្យាសាស្ត្រទៅតែមកពីប្រទេសអាលម៉ង់សង្ឆានហ្នឹងក៏ពឹងតែប្រាប់ពីស្ថានភាពជំងឺរបស់យិនស៊ីថាយិនស៊ីគេកាន់តែជំងឺហ្នឹងវាកាន់តែធ្ងន់ធ្ងរទៅហើយអញ្ចឹងគេចង់ឲ្យសាច់ឆ្បងរបស់ខ្លួនហ្នឹងជួយរົມមជ្ឈបាយដើម្បីធ្វើការព្យាបាលជំងឺរបស់យិនស៊ីព្រោះឯយិនស៊ីគេគ្រប់គ្រង business <coughs> ហ្នឹងມາ3ឆ្នាំហ្នឹងគឺក្រុមហ៊ុនរបស់គេកាន់តែរីកចម្រើន ដល់ល្មមចឹងពួកគេក៏បានស្វាគមន៍គ្នាជាមួយនឹងអ្នកគ្រូប៉េលីនឹងហើយក៏បន្តរភាសាគ្នាជុំវិញបញ្ហាជំងឺរបស់យិនស៊ីនឹងឯងតែលើនឹងហ្នឹងឯងមកមើលឈ្មោះជូដែរនៅហាងកាហ្វេបន្តុយគឺថាឈ្មោះជូហ្នឹងតាមពិតទៅជាមិត្តភ័ក្តិជាមួយនឹងម៉ានស៊ូទេពួកគេមើលទៅដូចជាមិត្តភ័ក្តិស្និទ្ធស្នាលជាមួយគ្នាពួកឯងគាត់ទៅជួបគ្នាចឹងគេនិយាយគ្នាពីរឿងក្រុមហ៊ុនហើយថែមទាំងរឿងផ្ទាល់ខ្លួនទៀតតែត្រឹមតែអញ្ចឹងឈ្មោះជូក៏ស្គាល់យិនស៊ីដែរគេស្គាល់ម៉ានស៊ូ មនុស្សស្រីតាតៃឈឺជក់លឺហើយស្គតហើយយិនស៊ីនឹងមានមនុស្សស្រីឈឺជក់អើគេក៏ចង់ដឹងថាម្នាក់ស្រីនឹងជាតេណាតែមិនសួរគេមិនប្រាប់ទេព្រោះអីគេថាមនុស្សស្រីបែបហ្នឹងគឺជាមនុស្សស្រីដែលមានស្គាល់ពីឋានៈរបស់ខ្លួនហើយនឹងមកតោយិនស៊ីតែពីរបីថ្ងៃហ្នឹងក៏រត់ទៅវិញបាត់ហើយឈឺជក់ស្នាប់ហើយដូចជាដឹងថាម្នាក់ស្រីនឹងជាតេណាហើយអញ្ចឹងឈឺជក់អើសង្ស័យថាជាអិនធុងហើយមើលតើត្រឡប់មកការប្រជុំរបស់យិនស៊ីវិញហើយណាណែអ្នកគ្រូពេតលីក៏កំព តែប៉ុន្តែគាត់មិនទាន់ដឹងពីមូលហេតុថាហេតុអីបានពួកគេប៉ះគ្នាឲ្យបានកេងលក់អញ្ចឹងនោះទេចំពោះខាងផ្នែកវិទ្យាសាស្ត្រវិញក៏មិនទាន់មានអីទេជាសំអាងមកបញ្ជាក់បានដែរប៉ុន្តែបើសិនជាករណីហ្នឹងណាវាមានមែនអញ្ចឹងណាពួកគេក៏អាចយកកម្រិតមួយហ្នឹងណាយកទៅអភិវឌ្ឍឲ្យរីស៊ឺ ච් បន្ថែមដើម្បីជាផលប្រយោជន៍នៅក្នុងការផលិតថ្នាំងុយកេងនៅក្នុងក្រមហ៊ុនរបស់ពួកគេផងដែរហើយសង្កេតឃើញថាក៏សួរថាយានស៊ីនៅជាមួយនឹងអឿនធំកាពីម្សិលមៃហ្នឹងមានបានកេងលក់ អើសុងឈិនចំនុចនឹងអ្នកគ្រូប៉ាតលីអស់សំណោចយិនស៊ីគេនិយាយទាំងមុខស្ងួតគេថាមិនមែនគេដូចអីដែរសុងឈិនបានកើតទេតែដឹងថាអ៊ុនថុងឯងបានត្រឡប់ទៅផ្ទះវិញហើយអញ្ចឹងទៅសុងឈិនប្រាប់ឲ្យយិនស៊ីហ្នឹងទៅទទួលអ៊ុនថុងឲ្យមកវិញមកហើយយិនស៊ីហ្នឹងពុតជាមករអ៊ុនថុងដល់មុខផ្ទះវិញហើយដល់ហ្នឹងគេកំពុងតែនិយាយទូរស័ព្ទរបស់លីឆឺហ្នឹងតែទៅអ៊ុនថុងអ៊ុនថុងហ្នឹងគេកំពុងតែបងសួងទេវតាដំណើររបស់គេមុននឹងគេហ្ន ផងថាទៅឲ្យថាគេអត់ចង់និយាយអីច្រើនទេអត់ចង់និយាយអីទាំងអស់តោះតែលឺយិនស៊ីហ្នឹងថាមិនបាច់សងគេឲ្យ80មឺនហ្នឹងទេធ្វើអ៊ុនធុងហ្នឹងឯងព្រោះជួបមកជួបជាមួយនឹងយិនស៊ីដើម្បីនិយាយគ្នាហើយយិនស៊ីមានកងត្រាបុគ្គលិកដើម្បីឲ្យអ៊ុនធុងហ្នឹងធ្វើការសញ្ញៃអ៊ុនធុងឯងមើលកងត្រាហ្នឹងហើយថាហ្នឹងកងត្រាបុគ្គលិកមិនបែរធ្វើជាកាជេះឯងដោយសារនៅក្នុងហ្នឹងឯងវិញមានលក្ខខណ្ឌច្រើនអ៊ុនធុងគាត់នៅបោកមិនចង់ជួបកងត្រាជាមួយ និងធុងលឺចងហើយចាំកាឡុកហើយមិនសង្កេលលឿនហើយអិនធុងក៏សូមចាប់ផ្ដើមការងារនៅថ្ងៃខានស្អែកព្រោះអីថ្ងៃស្អែកគេមានទូររេនិយាយគេមិនខ្វល់ថាអិនធុងគាត់ទៅធ្វើអីទេតែសំខាន់ណាថ្ងៃខានស្អែកនឹងត្រូវតែមកធ្វើការងារហើយចំពោះសិស្សនៅក្នុងភ្នាក់4ក៏ស្្លេះតែប៉ុណ្្នឹងហីអញ្ចឹងយើងចាំជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងភ្នាក់ក្រោយទាំងអស់គ្នាណាអរគុណច្រើនជម្រាបលាបាយបាយ